បាទសួស្តីបងប្អូនទាំងអស់គ្នាបាទមែននេះគឺជាមួកស្មៃហ្នឹងបងប្អូនបាទមួកស្មៃស្ុតហ្នឹងបងប្អូនហ្នឹងដើរដល់ធ្វើដៃខ្មែរយើងទេប៉ុន្តែយើងធ្វើការនាំចិនទៅក្រៅប្រទេសបានដូចជាប្រទេសថៃបាទនិងប្រទេសម៉ាឡេបាទ បាទនេះមួកសម្លីសិតសិតដែរបងប្អូនបាទហើយបងប្អូននៅខាងក្រញ៉ៃយើងចង់អូដឺយកលក់ដាក់ចោលក្នុងហាងក្នុងអីណាបាទនេះជុនបតទេសគឺជួយចិត្តបងប្អូនណាបើមិនយកទិញដៅលក់លក់តំរន់ទិសចោដូចជាស៊ីមរៀបទូតំពុងបិញអីចឹងណាបាទបើមិនយកតំរន់តែមាន បបិះចាញ់ចូលច្រានមួកនេះលក់ដាច់បាទព្រោះជនបបិះជួយចាត់ប្រើមួកស្បែកបាទបាទនេះគឺស្បែកសុទ្ធតែម្ដងណាបងប្អូនណានឹងអត់អត់មិនមិនភីវីស៊ីអីនេះគឺស្បែកតែម្ដងហើយតែស្បែកនេះតាមមួយជាន់មួយជាន់នេះហើយមើលសាច់វាបងប្អូនបាទអានេះណូបាក់ហ៎បងប្អូនបានណូបាក់នេះគឺស្បែកគោបាទបានបានយកទៅអ៊ុត អឺអីទេគឺលក្ខណៈគេហៅថាស្បែកប្រភេទស្បែកធម្មជាតិរបស់វាហ្មងណាបងប្អូនបាទនឹងឯងគេឆ្នៃតែពណ៌តិចតួចបាទនេះបាទនុបាក់នេះគឺស្បែកគូរបៀបគេឲ្យធម្មជាតិទេបងប្អូនគេអាចបានអាចបានឆ្នៃខាងលើវាឲ្យទៅឲ្យពុតឬកុំវាយពណ៌ខ្លាំងខ្លាទេបែបពួកស្បែកប្រភេទនេះ គេស្បែកលេខ1បាទស្បែកលេខ1នេះគឺគេអត់សូវតែងខាងលើនេះទេបាទគេទុកឲ្យខាងលើនេះរបៀបដូចគោធម្មជាតិអញ្ចឹងបើយើងឈោតទៅមានស្នាមដូចស្នាមយើងយកដៃវាសលើរូមគោអញ្ចឹងណានឹងហើយហើយបើសិនជាស្បែកគោដែលមានស្នាមច្រើនគឺគេអ៊ុតខាងលើនេះឲ្យឲ្យជិតតែម្ដងបងប្អូនណាបាទកុំឲ្យជ្រាបទឹកហើយគេអាចអ៊ុតធ្វើជាសបកឈើសបកវលែន បាទម៉ូតទៅតាមចិត្តស្រឡាញ់ប៉ុន្តែគេយកសបែកគូលេខ2ដែលមានកាយោស្នាមស្លាកអញ្ចឹងគេយកធ្វើអញ្ចឹងបើឲ្យសបែកគូលេខ1នេះគឺខែគូនុបាក់បាទនុបាក់នេះគឺរបៀបធម្មជាតិវាតែម្ដងគេគ្រាន់តែលាយពណ៌បន្តិចបន្តួចទេបាទអត់មានគេថែថាអត់ផ្ទៃលើ ហើយទៅរលោងដូចស្បែកហៅថាគូលេខ2ទេបាទអញ្ចឹងស្បែកគូលេខ1នេះគឺជំនួសទេគឺគេចូលចិត្តប្រើជីប្រើហ្នឹងឯងពួកគេដឹងថាហ្នឹងវាជាស្បែកលេខ1បាទនេះម៉ានេះសាច់រៀងរលោងបន្តិចម៉ាគេដាក់រៀងរលោងបន្តិចប៉ុន្តែ ប uh, ើសិនជាយើងយកអឺយើងកាច់វាណាវាមានស្នាមជាបាទហើយណាប៉ុន្តែអឺបន្តមកយើងឆ្លិចវាទៅគឺវាបាត់វិញណានេះនេះហ្នឹងគឺស្បែកគោលេខ1គឺអញ្ចឹងបាទហើយអឺពណ៌នេះពណ៌នេះ Hitchen គេយកទៅធ្វើស្បែកជើង Maxcat ឬ Timberland បាទពណ៌គេហៅពណ៌បាញ់ឆែវនេះស្អាតហើយបាទ បាទហើយការធ្វើហ្នឹងគឺជាជាងប្រត់ព្រៀងហ្នឹងបងប្អូនណាបាទជាងប្រត់ព្រៀងបាទគាត់ធ្វើបានល្អហើយដែរអញ្ចឹងឲ្យបានលូដាច់ណាបងប្អូនណាបាទថៃគឺគាត់យកទៅលូបានតម្លៃថ្លៃណាបាទបាទហើយនឹងឯងអញ្ចឹងវីដេអូមួយនេះចង់បង្ហាញបងប្អូនពីមួកប្រភេទនេះបើបានខើញណាគុំច្រឡំថាមួកហ្នឹង ធ្វើនៅណាគឺធ្វើកូនខ្មែរយើងអ្នកធ្វើទេតែយើងធ្វើដើម្បីនាំនាំចេញទៅក្រៅប្រទេសណាបងប្អូនបាទហ្នឹងហើយអញ្ចឹងទេទឹកដៃកូនខ្មែរយើងធ្វើស្អាតបងប្អូនណាបាទมันមែនថខ្មែរយើងធ្វើអត់ស្អាតទេធ្វើស្អាតហ្នឹងហើយហើយបងប្អូនចង់យកទៅលក់នៅក្នុងប្រទេសទៅអ្នកត្រងមកលេខទូរស័ព្ទខ្ញុំខ្ញុំដាក់នៅលើ caption description ខាងក្រោមណា បាទឃើញហ -AH, okay. ើយបាទយើងអាចយកត្លក់ដមនតីស្ចោបានអូខេបាទអញ្ចឹងសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយ Subscribe <risque> Channel Amazing Poi8 ផងបាទដើម្បីមានវីដេអូថ្មីថ្មីមកវា Learn ប្រាប់បងប្អូនបាទហើយឆានែលរបស់ខ្ញុំបានមានគេហៅថាបង្ហាញពីវិធីធ្វើកម្ព وب វិធីមើលស្របែកមើលអីនៅក្នុងនឹងបាទសម្រាប់បងប្អូនយើង ដល់បាត់ពិសោតម៉ាសឹងសូមអរគុណម៉ាកុំភ្លេចណាបងប្អូនណា Subscribe ម្នាក់មួយម្នាក់មួយផងអរគុណម៉ាសូមជម្រាបលា